នៃសេចក្តីស្រឡាញ់បាទអ្នកខ្លះនឹងគេហៅបុណ្យសេចក្តីស្រឡាញ់អញ្ចឹងទៅព្រោះថ្ងៃ14កុម្ភៈក្រសួងអប់រំយុវជននិងកីឡានៅថ្ងៃទី11ខែកុម្ភៈម្សិលមិញនេះបានចេញសេចក្តីណែនាំបាទស្តីពីវិធានការទប់ស្កាត់សកម្មភាពមិនប្រក្រតីក្នុងអតិវិនៃក្តីស្រឡាញ់នៅតាមគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនហើយតាមសេចក្តីណែនាំរបស់ក្រសួងអប់រំបានសង្កេតឃើញថាសិស្សានុសិស្សមួយចំនួនតូចយល់ច្រឡំថាថ្ងៃ14កុម្ភៈជាថ្ងៃបុណ្យឬក៏ណាត់ជួបរវាងគូស្នេហ៍អីចឹងទៅបាទទិវានេះពុំមែនជាប្រពៃណីរបស់ជនជាតិខ្មែរយើងទេហើយក្រសួងបានគូបញ្ជាក់ទៀតថាយុវជនមួយចំនួនតូចលឺតភ្លើងបាទភ្លេចការសិក្សាបាត់បង់សេចក្តីថ្លៃថ្នូរបាទបុគ្គលហើយនិងក្រុមគ្រួសារប្រះចាកពីវប្បធម៌និងប្រពៃណីជាតិរបស់ខ្មែរយើងដើម្បីបន្តនឹងពង្រឹងនៃការអនុវត្តបទបញ្ជាផ្ទៃក្នុងសម្រាប់គ្រប់គ្រឹះស្ថានសិក្សាសាធារណៈក្រសួងអប់រំសូមធ្វើការណែនាំបាទស្ដីពីវិធាននៃការទប់ស្កាត់សកម្មភាពមិនប្រក្រតីនៅក្នុងថ្ងៃទី14ខែកុម្ភៈនៅតាមគ្រឹះស្ថានសាធារណៈនិងឯកជនដូចតទៅមួយនោះត្រូវផ្សព្វផ្សាយទៅដល់សិស្សានុសិស្សតាមគ្រប់មធ្យោបាយដូចជាតាមរយៈនៃការប្រជុំនៅពេលគោរពទង់ជាតិហើយកុំឲ្យមានការយល់ខុសពីអត្តន័យនៃទិវានៃក្តីស្រឡាញ់នេះ2ត្រូវពង្រឹងនៅការអនុវត្តវិន័យឲ្យបានម៉ឺងម៉ាត់ជាពិសេសទៅលើការគ្រប់គ្រងសិលធម៌ដោយតាមដានអវត្តមានរបស់សិស្សានុសិស្សជាប្រចាំ3ត្រូវជំរុញដំណើរការរបស់ក្រុមប្រឹក្សាយុវជនក្រុមប្រឹក្សាកុមារប្រចាំសាលាដោយអនុវត្តសកម្មភាពមិត្តអប់រំមិត្ត4នោះត្រូវទំនាក់ទំនងជិតស្និទ្ធបាទជាមួយមាតាបិតាអាណាព្យាបាលសិស្សបាទនិងសហគមន៍ដើម្បីផ្ដល់និងទទួលព័ត៌មាននានាពាក់ព័ន្ធនឹងសកម្មភាពមិនប្រក្រតីដែលប្រព្រឹត្តដោយសិស្សានុសិស្សដើម្បីសហការទប់ស្កាត់អប់រំណែនាំបាទកែលម្អសិស្សានុសិស្សឲ្យទាន់ពេលវេលាអញ្ចឹង4ចំណុចនេះដែលក្រសួងអប់រំលោកបានចេញសេចក្តីជូនដំណឹងទៅដល់អ្នកដែលពាក់ព័ន្ធបាទជាពិសេសគឺនៅតាមគ្រឹះស្ថានសិក្សាទាំងរដ្ឋនិងឯកជនបាទ